បាទឡានត្រង់ពលាអញ្ចឹងព្យាយាមតាមដានក្បាលឡានយើងឲ្យច្រើនណាមុននឹងប្រើចកោតមិនឲ្យប្រើតាមនឹកឃើញប្រើសនាមចកោតថាមកជុំអស់ភ្លាមអត់ទេតាមដានក្បាលឡានសិនគួរប្រើចកោតអត់មើលក្បាលឡានចង់ប្រឆិតយើងប្រើចកោតប្រឆិតតិចក្បាលឡានប្រឆិតទៅលើទីតាំងហើយពលាមកវិញមកណាប្រើចកោតឲ្យតាមដានក្បាលឡានច្រើនទាំងផ្លូវបត់តាមដានក្បាលឡានជាមួយការបត់ទាំងផ្លូវត្រង់មើលមុខឡានចង្អុលលើត្រង់យើងប្រើចកោតហ្នឹងឲ្យតាមរៀនផ្លូវដែលយើងចង់ប្រើហ្នឹងមកតោះសញ្ញោឆ្វេងអូខេកុំតន់ប្រើចកោតភ្លាមមើលចរាចរណ៍ឲ្យមើលមុខឡានសិនផ្លូវនឹងរៀងប្រឆិតយើងឃើញក្បាលឡានស្ទើប្រឆិតតិចតិចតាមដែរមកតិចប្រឆិតតិចដែរមកតិចយើងប្រើតិចឧទាហរណ៍ផ្លូវកោងតិចយើងប្រើតិចដែរចកោតតិចដែរតែដល់ក្បាលឡានដល់ផ្លូវខាងយើងយើងច្រើនក៏យើងថែមច្រើនដែរចឹងទៅមកជុំចឹងទៅតែមើលមុខឡានឃើញចង្អុលទៅឡើយយើងចង់បានថ្នមជើងឲ្យយឺតពលាចកោតនោះមកវិញមកមិនបាច់ប្រឹងចំនួនឡានទេព្យាយាមយល់ពីឡានហើយបន្ថយលឿយឺតហើយអំបិលចកោតតាមក្បាលឡានដែលឃើញរៀងផ្លូវហ្នឹងមកផ្លូវហ្នឹងរៀងកោងតិចយើងប្រើចកោតតិចដែរផ្លូវហ្នឹងរៀងកោងខ្លាំងយើងប្រើចកោតហ្នឹងបែបខ្លាំងដែរទៅតោះស្ញូស្ដាំម្ដងអញ្ចឹងយើងចង់បត់ស្ដាំធម្មតាបត់ស្ដាំយើងយកចុងក្បាលឡានហ្នឹងគៀកកែងស្ដាំបន្តិចតែកុំគៀករហូតដល់ជ្រុលផ្លែកគៀកតែថ្នមជើងកុំប្រើហ្គេប្រើហ្វ្រាំងផ្លូវបត់យើងប្រើហ្វ្រាំងណាអូខេមើលចុងក្បាលឡានគួរប្រើចកោតខ្លះនៅបើនៅឯកុំតន់ប្រើដល់ចិត្តដល់ប្រើមកតកន្លះជុំសិនមកហមមើលក្បាលឡានសិនបើស្ទើតាក់ទើអីថែមបន្តិចទៀតមកគេទុកមើលសិនបើអត់ស្ទើទេមិនថែមទេប្រើតែមួយជុំហ្នឹងទៅបានដែរតែមើលមុខឡានខ្លួនឯងចង្អុលតឡើងចង់បាននៅបើចង្អុលចំឲ្យពលាចកោតហ្នឹងមកវិញមកកន្លែងណាដែលយើងចង់បានឲ្យមុខចង្អុលតឡើងហ្នឹងតោះអត់ព្រោះយើងចង់ជិះលើផ្លូវត្រូវមុខចង្អុលទៅលើផ្លូវអត់ឲ្យមុខចង្អុលទៅព្រៃទេណាបាទតោះមើលមុខទៅត្រង់បើឃើញមុខទៅត្រង់តលាយយើងវិលចុងជើងទៅជួយគេមកប៉ុន្តែពេលដល់ផ្លូវបត់យើងប្រើហ្វ្រាំងវិញណាអត់ឲ្យប្រើគេទេណាព្រោះប្រើគេយើងអាចបត់ទៅអត់តាន់គណៈបត់អត់តាន់វាចេះតែជ្រុលចូលព្រៃចូលអីចឹងទៅឡើងខឿនឡើងអីចឹងទៅណាអូខេអញ្ចឹងចេះបន្ថយល្បឿនយឺតគេដល់ផ្លូវត្រង់ជួយគេរៀងលឿនតិចក៏អត់អីដែរតោះគេប៉ុន្តែដល់ផ្លូវបត់ត្រូវបន្ថយវិញតោះសញ្ញោស្ដាំខាងនេះអូខេបន្ថយល្បឿនទៅដល់ផ្លូវបត់ត្រូវបន្ថយវិញហើយជើងនៅលើហ្វ្រាំងរហូតសិនទៅមើលគេមកឯងសិនមកបន្ថយហ្នឹងមើលផងបើលឿនពេកជន់ខ្លះទៅមើលក្បាលឡានបណ្ដេញកន្លះមើលស្ទើថែមកន្លះទៀតមិនតាន់ថែមទេបើស្ទើថែមបន្តិចទៀតទៅហើយមើលក្បាលឡានចង្អុលទៅឡើងយើងចង់បានកុំអាពលាមើលអត់តាន់ដំទេពលាហើយមើលឃើញផ្លូវត្រង់ជួយគេលឿនតិចក៏អត់អីដែរឲ្យតែមុខចង្អុលទៅត្រង់បើផ្លូវត្រង់យើងជួយគេលឿនតិចក៏អត់អីដែរប៉ុន្តែផ្លូវបត់ត្រូវតែបន្ថយល្បឿនឲ្យយឺតអត់ឲ្យបត់ទាំងឡានលឿនទេកណាបត់ទាំងឡានលឿនបត់អត់តាន់ពលាអត់តាន់នេះតោះអត់កណាបត់អត់តាន់ពលាអត់តាន់យើងអាចជ្រុលទៅប៉ះព្រៃប៉ះអីចឹងទៅតោះសញ្ញោស្ដាំតោះបន្ថយល្បឿនមុននឹងប្រើចកោតមើលចរាចរណ៍សិនមកហើយបន្ថយល្បឿនយឺតជើងហ្នឹងនៅលើប្រាំងមែនតែជន់ខ្លះទៅជន់តិចតិចឲ្យវាទុកខ្លះទៅឲ្យវាយឺតជាងនឹងតិចទៀតទៅហើយមើលមុខឡានមករៀងផ្លូវមកឃើញក្បាលឡានចិត្តដល់ផ្លូវនៅចិត្តដល់ឡើងរៀងយើងចង់បានកោងហ្នឹងយើងបដិញខ្លះមកបដិញកន្លះទៅទុកចោលបើអត់ស្ទើកុំថែមឃើញក្បាលឡានផុតថែមបន្តិចទៀតអូខេមើលក្បាលឡានរុញលះដៃហើយឃើញមុខលែងរៀលតើមើលទៅមុខត្រង់ខុសត្រូវទៀតសេរីតិចជួយហើយមកជួយគេបានហើយតលាយផ្លូវត្រង់ជួយគេលឿនតិចហ្នឹងបើយើងចូលចិត្តជួយគេលឿនតែចាំផ្លូវត្រង់ចាំជួយគេមកល្មើមលឿនចឹងទៅសំជាមួយស្ថានភាពផ្លូវចឹងទៅប៉ុន្តែដល់ផ្លូវបត់ដកជើងមកប្រាំងវិញតោះសញ្ញោស្ដាំដកជើងមកប្រាំងវិញហើយបន្ថយល្បឿនខ្លះមកជន់ប្រាំងខ្លះមកកុំនៅលើប្រាំងសុទ្ធជន់ខ្លះមកជើងឲ្យយឺតជាងហ្នឹងហើយមើលក្បាលឡានមកបដិញតិចតិចកន្លះស្ទង់មើលសិនហើយចាំថែមទៀតមើលមុខឡានរុញទៅវិញអូខេមើលទៅមុខបត់ឲ្យស្ទើរតិចតួចថែមថយតិចតួចមកអូខេមើលទៅមុខត្រង់ជួយគេបានហើយដល់ផ្លូវបំបែកបន្ថយល្បឿនវិញយល់ខ្លះអត់អូខេតោះមើលមុខឡានងាកចុះងាកឡើងសិនផុតឧបសគ្គចាំជួយគេតោះមើលទៅមុខទៅឃើញមុខឡានចង្អុលទៅត្រង់ទៅជួយគេទៅតោះគេទៀតអូខេចិត្តដល់ផ្លូវបត់បន្ថយល្បឿនវិញតោះដកជើងមកប្រាំងវិញដកជើងមកប្រាំងហើយឃើញឡាននៅលឿនជន់ខ្លះមកជន់ប្រាំងទុកខ្លះមកឲ្យឡានហ្នឹងថយល្បឿនតោះសញ្ញោឆ្វេងដល់បត់ឆ្វេងមើលរៀងផ្លូវមើលរៀងកង់ឡាននេះអាតាមដានកង់ចាស់នេះតោះបដិញចកូតកោងតិចមកតែបន្តិចបានហើយបន្តិចក៏មកថែមច្រើនចាំក្បាលឡានផុតបន្ទាត់អូខេបត់ឆ្វេងយើងប៉ោមរើស្ដាំមែនអត់អូខេមើលក្បាលឡានបាច់ថនថែមទៀតទេតោះមុខចង្អុលមកខាងយើងលាមកវិញអូខេឃើញមុខចង្អុលត្រង់តលាជួយគេអញ្ចឹងបត់ពេលចិត្តដល់ផ្លូវបត់ថយល្បឿនសិនហើយបត់អីសិនពលាសិនមកចាំឃើញមុខត្រង់ហើយបត់ហើយពលាហើយចាំដកជើងទៅជួយគេវិញមុខចង្អុលត្រង់ជួយគេតោះព្យាយាមបត់អាបត់ឆ្វេងបត់ស្ដាំឲ្យស្ទាត់មកបត់ឆ្វេងក៏បានបត់ស្ដាំក៏បានណាឲ្យស៊ាំជាមួយការបត់ពលាមកស្ទាត់ឲ្យឡាននោះតោះសញ្ញោឆ្វេងថយល្បឿនងាកចុះងាកឡើងសិនហើយមើលទីធ្លាផ្លូវដែលយើងកន្លែងណាដែលយើងចង់បាន កុំអាងផ្លូវទលាដើរជិះចូលគេណា ចា បដិញបន្តិចសិនមើលមុខឡានផងចង្អុលតលែងចង់បាននៅចង្អុលចំយើងពលាមកវិញមកងាកមកខាងយើងវិញណាបន្ទាត់ណាខាងយើងណាខាងគេអូខេអញ្ចឹងយើងជិះប្រកាន់ខាងយើងវិញតើណា ចា តោះខាងយើងត្រូវជិះមកខាងយើងមើលមុខឡានចង្អុលទៅថងថងកន្លែងយើងចង់បានតោះសញ្ញោឆ្វេងងាកចុះងាកឡើងសិនមើលទីធ្លាផ្លូវផ្លូវនឹងរៀងមិនអញ្ចឹងប្រើផ្លូវនឹងរៀងតិចយើងប្រើតិចដែរសិនមកចង្អុលប្រើតិចតិចដែរសិនមកកុំឲ្យប្រើខ្លាំងតិចក្បាលឡានកាត់ចូលគេអូខេតិចយើងប្រើតិចក្បាលឡានកាត់ច្រើនយើងប្រើច្រើនមកពលាលហាដៃគ្រប់ចំនួនចង្អុលរបស់ហ្នឹងទៅហើយហើយបត់ហើយមើលមុខឡានបើស្ទើរត្រង់តិចតួចថែមថយតិចតួចហ្នឹងទៅចង្អុលទៅមុខឃើញមុខត្រង់ឃើញតលាជួយគេទៅចង្អុលទៅត្រង់ឃើញមុខមានឧបសគ្គបន្ថយល្បឿនទៅឃើញមុខវាចស្រែត្រង់ឃើញមុខត្រង់កាន់តែស្មើចង់ជិះទៅកន្លែងណាតម្រង់មុខទៅកន្លែងហ្នឹងបើវាមិនចំស្រែចំ យើងបត់ឆ្វេងអញ្ចឹងយើងដល់ផ្លូវបត់ហ្មងអត់ចាំដល់យើងចូលកឡោនបាទយើងបត់ទេលោក ទៅឲ្យប៉ោទៅខាងយើងសិនវាបត់ឆ្វេងអញ្ចឹងយើងសញ្ញោឆ្វេងមកហើយមើលចរាចរណ៍សិនមកហើយកុំទាន់ប្រើចកោតប្រឆិនតិចសិនមកបន្តិចបានហើយនេះមិនមែនយើងចាំទៅដល់កន្លែងខាងមុខមកចាំដល់ខាងយើងចាំប្រើចកោតក៏បានដែរនោះចាំគាត់ឡើងដល់ខាងយើងទៅហើយដល់ខាងប៉ោងមកណាហ្នឹងស្អាតហើយហ្នឹងគេចង់ឲ្យកោងអញ្ចឹងគេវាផុតមកផ្លូវយើងអត់ហើយពលាមកតែបើបត់ស្ដាំយើងទៅសៀលគៀកកែងស្ដាំយើងអត់ត្រូវប៉ោងទេព្រោះយើងប៉ោងមិនព្រោះយើងប្រកាន់ស្ដាំស្រាប់ហ្នឹងគាត់អត់តែបើបត់ឆ្វេងយើងបំប៉ោងទៅរកកដាលដូចមិញអញ្ចឹងទៅហ្នឹងហើយតោះសញ្ញោស្ដាំសញ្ញោស្ដាំមើលចុងវ៉ាឡានសិនត្រៀមលក្ខណៈបដិញតិចតិចសិនមកស្ទង់មកសុកចិត្តស្ទើរហើយចាំថែមវិញអត់ឲ្យអំវិលភ្លាមប្រញាប់ញាប់ចកោតពេកជ្រុលឡើងខឿនឡើងអីពេកណាអត់ទេសុកចិត្តដេញស្ទង់ថែមហើយចាំថែមវិញតែដល់ពលាអាចពលាម្ដងសរុបបានទាំងអស់ហ្នឹងមកព្រោះដោយសារឡានយើងប្រើប៉ុន្មានយើងពលាប៉ុណ្ណឹងទៅតោះមើលទៅមុខត្រង់ជួយគេអីទេយើងស្និតដៃបន្តិចហីយល់ចំនួនជុំចកូននៅយល់បាទចេះមើលក្បាលឡានខ្លះនៅចេះតិចតិចអូខេបត់បានពលាបានយល់ហើយអញ្ចឹងឲ្យស៊ងជាមួយបត់ពលាមកស្ទាត់ហើយតោះទៅដល់ផ្លូវបត់បន្ថយល្បឿនសញ្ញោស្ដាំងាកចុះងាកឡើងឲ្យច្រើនសិនមកងាកឆ្វេងងាកស្ដាំសិនមកហើយមើលរៀងផ្លូវផងផ្លូវហ្នឹងរៀងមិនតិចយើងប្រើចកោតតិចតិចតាមមកឲ្យក្បាលឡានទាលតាមណោះអូតូវាលឿនទៅឈប់សិនមកតោះមើលក្បាលឡានផងដៃត្រៀមអំវិលផងទៅកុំធ្វើចកោតហើយកុំប្រឹងចំនួនឡានប្រើតែដៃអំវិលទៅបានហើយពលាដូចដើមទៅមើលមុខទៅត្រង់តលាជួយគេទៅមើលទៅមុខទៅត្រង់ជាងអៀតបន្ថយល្បឿនមកមើលទៅមុខត្រង់កាន់តែត្រង់ទៅមើលមុខវាតិចតួចស្រែឲ្យត្រង់វិញហើយមកហើយមើលចរាចរណ៍តិចតួចមើលគេមើលឯងទៅអូខេញោស្ដាំងាកចុះងាកឡើងឲ្យច្រើនសិនមកចឹងសាកបត់ខ្លួនឯងមើលចេះលៃបត់ស្ដាំយើងទៅសៀលតែកុំបត់គ្រាន់តែបត់លឿនពេកអាចកង់ឡានយើងធ្លាក់ខឿនហ្នឹងហើយអញ្ចឹងទីស្ទង់ថែមស្ទង់សិនចាំស្ទើរចាំថែមបន្តិចទៀតមកតែប្រញាប់ធ្វើចកូតញាប់ពេកអាហ្នឹងវាអាចធ្លាក់ចូលព្រៃហ្នឹងបត់ហើយមើលមុខត្រង់ស្ទើរតិចតួចថែមថយតួចមើលគេខ្លះមក